អង្គការព្រះសវត្តនិងអង្គការខេមរៈស្រីមុនប្រកាសបរិច្ចាគថវិកា200លានរៀលដល់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនតបតាមការប្រកាសរបស់សម្ដេចថបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាសម្រាប់បង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនក្នុងគោលបំណងដើម្បីគាំទ្រថវិកាបន្ថែមសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធនានានៅតាមបណ្ដោយព្រំដែនព្រមទាំងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបានចូលរួមចំណែកដោយផ្ទាល់ជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងបុព្វហេតុការពារនិងអភិវឌ្ឍជាតិក្នុងស្មារតីសាមគ្គីជាតិដើម្បីថែរក្សាសុខសន្តិភាពអធិបតេយ្យនិងបូរណភាពទឹកដីក៏ដូចជាការជំរុញការអភិវឌ្ឍនៅតាមបណ្ដោយព្រំដែនឲ្យបានកាន់តែរឹងមាំនិងប្រកបដោយចីរភាពក្នុងនោះដែរអង្គការព្រះសវត្តនិងលោកជំទាវប្រកាសបរិច្ចាគថវិកាចំនួន200លានរៀលដល់មូលនិធិហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធនានានៅតាមបណ្ដោយព្រំដែនក្នុងនោះលោកបានរៀបរាប់ដូចនេះថាខ្ញុំបាទសូមគោរពនិងគាំទ្រសេចក្តីប្រកាសរបស់សម្ដេចថបតីហ៊ុនម៉ាណែតដែលបានបង្កើតនៅមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធនានាតាមបណ្ដោយព្រំដែនព្រមទាំងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានក្នុងនិងក្រៅប្រទេសបានចូលរួមចំណែកផ្ទាល់ជាមួយនឹងរាជរដ្ឋាភិបាលក្នុងបុព្វហេតុរួមគ្នាកសាងជាតិមាតុភូមិយើងជាពេលវេលាដ៏ល្អបំផុតដែលប្រជាជនខ្មែរទាំងអស់បានបង្ហាញឲ្យឃើញនូវកម្លាំងសាមគ្គីជាតិខ្មែរគ្រប់ទិសទីរួមគ្នាកសាងការពារអភិវឌ្ឍតាមតំបន់ព្រំដែនឲ្យមានសុខសន្តិភាពនិងអធិបតេយ្យភាពនិងបូរណភាពទឹកដីឲ្យបានរឹងមាំគង់វង្សរហូតគ្រប់ជំនាន់ក្នុងនាមខ្ញុំបាទជាប្រជាពលរដ្ឋមួយរូបនិងបរិច្ចាគធនធានផ្ទាល់ខ្លួនចំនួន200លានរៀលដើម្បីបង្ហាញស្មារតីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធតាមតំបន់ព្រំដែនខ្ញុំបាទសូមអំពាវនាវពុកម៉ែបងប្អូនចូលរួមឲ្យបានគ្រប់គ្នា1000រៀលក្តី2000រៀលក្តីគឺបង្ហាញពីទឹកចិត្តនិងបេះដូងនិងឆន្ទៈនៃការស្រឡាញ់និងបដិញ្ញាចូលរួមការពារទឹកដីរបស់យើងទាំងអស់គ្នាក្នុងនោះដែរបើយើងងាកមកកាន់អង្គការខេមរៈស្រីមុនអានេះវិញក៏បានចូលរួមថវិកាចំនួន200លានរៀលដោយតារារូបនេះបានលើកឡើងថាដើម្បីការពារទឹកដីរបស់យើងខ្ញុំបាទអង្គការខេមរៈស្រីមុននិងភរិយាក្នុងនាមជាប្រជាពលរដ្ឋខ្មែរមួយរូបសូមគាំទ្រនិងបរិច្ចាគធនធានផ្ទាល់ខ្លួនចំនួន200លានរៀលដើម្បីបង្ហាញពីស្មារតីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដែលមានសម្ដេចបវរថាបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធតាមតំបន់ព្រំដែនដែលនឹងរឹតតែបន្ថែមភាពកក់ក្តៅជូនដល់ប្រជាពលរដ្ឋកម្ពុជាបន្ថែមទៀតដោយក្តីគោរពសូមអំពាវនាវពុកម៉ែបងប្អូនចូលរួមឲ្យបានគ្រប់គ្រប់គ្នា